Ok, ស្វាគមន៍ប្រិយមិត្ត អ្នករៀនភាសាអង់គ្លេសជាទីមេត្រីថ្ងៃនេះយើងមកជួបភាសាជាថ្មីហើយខ្ញុំយកពាក្យទាក់ទងជាមួយនឹងប្រភេទអាហារមកបរៀនបងប្អូនឥឡូវដើម្បីកុំឲ្យខាតពេលបងប្អូនមេរៀនទាំងអស់គ្នាដូចតទៅអូខេតោះពាក្យទី1គឺពាក្យ breakfast អាហារពេលព្រឹក lunch អាហារថ្ងៃត្រង់ dinner អាហារពេលល្ងាច snack អាហារសម្រន់នឹងអាន snack បើពោះអាន snake ខុសគ្នាអញ្ចឹងណាបងប្អូន snack អាហារសម្រន់ super អាហារពេលយប់ seafood អាហារសមុទ្រ meat សាច់ beef សាច់គោ pork សាច់ជ្រូក chopstick ចង្កឹះ fork សរ knife កាំបិត spoon ស្លាបព្រា glass កែវ plate ចានអរគុណសូមជម្រាបលាហើយកុំភ្លេចចូលមក subscribe YouTube Channel របស់ខ្ញុំបាទផងដើម្បីទទួលបានមេរៀនថ្មីៗអរគុណសូមជម្រាបលា